ចាសូមគោរពនឹងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីពិតជាហ៊ានណាស់ប៉ូលីសច្រកទ្វារប្រលានយន្តហោះឃាត់ខ្លួនជនជាតិចិនម្នាក់លាក់គ្រឿងញៀនក្នុងខ្លួនចំនួន 199,472 ក្រាមចាពិតជាហ៊ានខ្លាំងមែនទែនកម្លាំងប៉ូលីសអន្តរប្រវេសសហការជាមួយកម្លាំងកយបានឃាត់ខ្លួនជនជាតិចិនម្នាក់ជាមួយគ្រឿងញៀនចំនួន 199,472 ក្រាមកាលពីថ្ងៃទី22ខែតុលាឆ្នាំ2018នេះខណៈធ្វើដំណើរចេញពីប្រទេសកម្ពុជាតាមប៉ុស្តិ៍ច្រកទ្វារប្រលានយន្តហោះអន្តរជាតិភ្នំពេញជនសង្ស័យឈ្មោះ UYY ជនជាតិចិនកាន់លិខិតឆ្លងដែនលេខ462923មុនពេលកើតហេតុជនសង្ស័យបានធ្វើដំណើរតាមជើងយន្តហោះចេញពីប្រទេសកម្ពុជាឆ្លងកាត់ការត្រួតពិនិត្យរបស់សមត្ថកិច្ចនៅច្រកទ្វារប្រលានយន្តហោះអន្តរជាតិភ្នំពេញដោយមានការសង្ស័យសមត្ថកិច្ចសុំធ្វើការត្រួតពិនិត្យជាក់ស្ដែងឃើញមានសារធាតុញៀនប្រភេទមេតំហ្វេតាមីនលាក់ក្នុងកញ្ចប់រុំជាប់ទៅនឹងផ្លូវទាំងសងខាងនិងដងខ្លួនសរុបមានចំនួន4កញ្ចប់ដែលមានទម្ងន់199,472ក្រាមជនសង្ស័យត្រូវបានបញ្ជូនទៅសមត្ថកិច្ចជំនាញខាងគ្រឿងញៀនដើម្បីចាត់ការតាមនីតិវិធីច្បាប់ចាជនជាតិចិនរូបនេះពិតជាហ៊ានខ្លាំងមែនទែនដោយហ៊ានយកគ្រឿងញៀនដាក់តាមខ្លួនចំនួនដ៏ច្រើនសន្ធឹកសន្ធាប់បែបនេះចាគឺពិតជាសាហាវខ្លាំងណាស់មិនខ្លាចកម្លាំងសមត្ថកិច្ចអីមិនតិចសោះចាហើយសប្តាហ៍ថ្ងៃនេះប្រទេសកម្ពុជារបស់យើងកំពុងតែទទួលចាគេហៅថាភ្ញៀវចិនមករស់នៅកម្ពុជារបស់យើងជាច្រើនមែនទែនហើយសកម្មភាពរាល់ថ្ងៃនេះគឺថាមានបទល្មើសកើតឡើងជាច្រើនចាករណីវាយតប់គ្នាចាករណីជួញដូរគ្រឿងញៀនក៏ដូចជាគ្រោះថ្នាក់ចរាចរណ៍ជាដើមចាធ្វើឲ្យសង្គមយើងរាល់ថ្ងៃមានបងប្អូនប្រជាពលរដ្ឋខ្មែរយើងជាច្រើនមិនពេញចិត្តដោយជនជាតិចិនចូលមករស់នៅកម្ពុជាយើងដល់ចំនួនច្រើនសន្ធឹកសន្ធាប់បែបនេះនោះទេចាហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះចាអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា